ការបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងនិងការបោះឆ្នោតជ្រើសរើសប្រធានសម្រាប់ដឹកនាំសភាពាណិជ្ជកម្មមណ្ឌលខេត្តកំពង់ធំព្រះវិហារអាណត្តិទី2លើកទី2ពិធីប្រកាសបើកការិយាល័យបោះឆ្នោតសភាពាណិជ្ជកម្មមណ្ឌលខេត្តកំពង់ធំព្រះវិហារអាណត្តិទី2លើកទី2ដែលបានប្រព្រឹត្តទៅនៅខេត្តកំពង់ធំក្រោមអធិបតីភាពអាយដាមគឹមមាសសុកសេហាអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មអាយដាមងួនរិស័យអភិបាលរងខេត្តអាយដាមងួនមេងតិចអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជានឹងមានការអញ្ជើញចូលរួមពីបណ្ដាមន្ទីរអង្គភាពពាក់ព័ន្ធអ្នកសង្កេតការភ្ញៀវកិត្តិយសបេក្ខជនឈរឈ្មោះបោះឆ្នោតព្រមទាំងអាជីវករពាណិជ្ជករជាច្រើនរូបឯកឧត្តមងួនរិស័យអភិបាលរងខេត្តបានលើកឡើងថាសភាពាណិជ្ជកម្មមណ្ឌលខេត្តកំពង់ធំព្រះវិហារត្រូវបានយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលដែលត្រូវបានបង្កើតឡើងជាមណ្ឌលសភាពាណិជ្ជកម្មតែមួយតាមរយៈអនុក្រឹត្យលេខ125 អនក្របកចុះថ្ងៃទី17ខែមិថុនាឆ្នាំ2011កន្លងមកសភាពាណិជ្ជកម្មមណ្ឌលខេត្តកំពង់ធំព្រះវិហារបានដំណើរការបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងទៅតាមអាណត្តិរបស់ខ្លួនស្របតាមនីតិវិធីសរុបចំនួន3លើករួចមកហើយក្នុងនោះសមាជិកជ្រើសតាំងមួយចំនួនត្រូវបានផ្លាស់ប្ដូរឆ្លៀតនៅក្នុងឱកាសនេះឯកឧត្តមគឹមមាសសុកសេហាអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានធ្វើការណែនាំអំពីនីតិវិធីនៃការបោះឆ្នោតទៅតាមលំដាប់លំដោយដូចជាការពិនិត្យហឹបឆ្នោតការគូសសញ្ញាឆ្នោតការរាប់សញ្ញាឆ្នោតការវាយតម្លៃចំណាត់ថ្នាក់បេក្ខជនជាប់ឆ្នោតនិងការបោះឆ្នោតជ្រើសរើសប្រធានសម្រាប់ការដឹកនាំសភាពាណិជ្ជកម្មមណ្ឌលខេត្តកំពង់ធំព្រះវិហារអាណត្តិទី2លើកទី2ចាប់ពីឆ្នាំ2023រហូតដល់ឆ្នាំ2026ឯកឧត្តមគឹមមាសសុកសេហាអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានថ្លែងថាសម្រាប់ការិយាល័យបោះឆ្នោតជ្រើសរើសសមាជិកសម្រាប់អាណត្តិទី2លើកទី2នេះមានចំនួន3ការិយាល័យឈ្មោះក្នុងបញ្ជីបោះឆ្នោតសរុបចំនួន704នាក់ស្រីមានចំនួន333នាក់និងបេក្ខជនឈរឈ្មោះមានចំនួន8នាក់ស្រី1នាក់ជាក់ស្ដែងលទ្ធផលនៃការបោះឆ្នោតនៅថ្ងៃនេះបេក្ខជនជាប់ឆ្នោតមានចំនួន7រូបនៅក្នុងចំណោមបេក្ខជនជាប់ឆ្នោតជាសមាជិកជ្រើសតាំងទាំង7រូបមានបេក្ខជនថ្មីចំនួន4រូបដែលមិនធ្លាប់ឈរឈ្មោះបោះឆ្នោតឯកឧត្តមក៏បានបន្តទៀតថាក្រោយពីការបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងរួចមកលទ្ធផលឃើញថាលោកតាន់ប៊ុនឆេងទទួលបានសម្លេង466សម្លេងចំណាត់ថ្នាក់លេខ1លោកគីវអៀងទទួលបាន448សម្លេងចំណាត់ថ្នាក់លេខ2លោកថេងឡូទទួលបាន445សម្លេងចំណាត់ថ្នាក់លេខ3លោកស្រីជ័យម៉ាលីនទទួលបាន443សម្លេងចំណាត់ថ្នាក់លេខ4លោកសៀងវរៈទទួលបាន443សម្លេងចំណាត់ថ្នាក់លេខ4លោកលឹមផាន់ទទួលបាន437សម្លេងចំណាត់ថ្នាក់លេខ6លោកប៉ៅកឹមស្រុនទទួលបាន437សម្លេងចំណាត់ថ្នាក់លេខ6លោកលាវសុគ្រីទទួលបាន33សម្លេងចំណាត់ថ្នាក់លេខ8បន្ទាប់មកដំណើរការបោះឆ្នោតជ្រើសរើសយកប្រធានសម្រាប់ការដឹកនាំសភាពាណិជ្ជកម្មមណ្ឌលកំពង់ធំព្រះវិហារអាណត្តិទី2លើកទី2លទ្ធផលលោកអុកញ៉ាហេងសំណាងត្រូវបានជាប់ឆ្នោតជាប្រធានសម្រាប់ការដឹកនាំបន្តទៀតក្រោយពីការជាប់ឆ្នោតជាប្រធានសម្រាប់ការដឹកនាំសភាពាណិជ្ជកម្មមណ្ឌលខេត្តកំពង់ធំព្រះវិហារនៅអាណត្តិថ្មីនេះលោកអុកញ៉ាហេងសំណាងបានធ្វើការបដិញ្ញាចិត្តនិងបន្តសហការជាមួយនឹងមន្ទីរអង្គភាពជំវិញខេត្តឲ្យបានល្អរដ្ឋបាលខេត្តសភាពាណិជ្ជកម្មកម្ពុជានិងក្រសួងពាណិជ្ជកម្មនឹងបន្តខិតខំទាក់ទាញអ្នកវិនិយោគិនក្នុងនិងក្រៅប្រទេសឲ្យមកបណ្ដាក់ទុននៅក្នុងខេត្តកំពង់ធំនិងខេត្តព្រះវិហារសម្ដៅដើម្បីបង្កើនសេដ្ឋកិច្ចនៅក្នុងខេត្តឲ្យកាន់តែល្អប្រសើរថែមទៀតឯកឧត្តមគឹមមាសសុកសេហាអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានផ្ដាំផ្ញើសូមបន្តពង្រឹងសាមគ្គីភាពផ្ទៃក្នុងសហការល្អជាមួយមន្ទីរអង្គភាពពាក់ព័ន្ធជំវិញខេត្តសភាពាណិជ្ជកម្មជាតំណាងវិស័យឯកជនដែលការពារផលប្រយោជន៍ដល់បងប្អូនពាណិជ្ជករសេវាករអាជីវករក្នុងខេត្តនិងមានភាពវៃឆ្លាតនៅក្នុងការស្វែងរកនិងទាក់ទាញវិនិយោគិន
ក្នុងនិងក្រៅប្រទេសឲ្យមកវិនិយោគនៅក្នុងខេត្តកំពង់ធំព្រះវិហារសម្ដៅបង្កើនសកម្មភាពសេដ្ឋកិច្ចនៅក្នុងខេត្តឲ្យកាន់តែល្អប្រសើរ